ប្រើប្រាស់ប្រាជ្ញាដោះបំណុលមនុស្សគ្រប់រូបសុទ្ធតែមានបំណុលខ្លះមានបំណុលជាប្រាក់ហើយខ្លះទៀតមានបំណុលជីវិតនៅពេលដែលយើងប្រាថ្នាចង់បានប្រាក់មានន័យថាយើងកំពុងធ្វើខ្លួនឲ្យคล้ายទៅជាកូនបំណុលនៃសេចក្តីប្រាថ្នានោះហើយព្រោះថាបន្ទាប់ពីប្រាថ្នាចង់បានប្រាក់យើងបានលះបង់ពេលវេលាកម្លាំងកាយចិត្តទៅស្វែងរកប្រាក់មើលទៅមិនខុសពីខ្ញុំកញ្ជះនៃប្រាក់ទេពីព្រោះយើងទាំងអស់គ្នាកំពុងធ្វើការងារដើម្បីប្រាក់យ៉ាងសស្រាក់សស្រាំគ្មានហ៊ានសម្រាកសោះទោះជាយ៉ាងណាក៏ដោយយើងត្រូវធ្វើបែបនឹងហើយដើម្បីតណ្ហានិងមហិច្ឆតាព្រោះយើងគឺជាខ្ញុំកញ្ជះនៃតណ្ហានិងមហិច្ឆតាតាំងពីណាពីណីមកដូច្នេះហើយទើបយើងត្រូវមានប្រាជ្ញាក្នុងការរកប្រាក់មកដោះបំណុលយើងមិនត្រូវរកប្រាក់មកដោះបំណុលដោយការលះបង់សេចក្តីថ្លៃថ្នូរកិត្តិយសឧត្តមគតិអាយុជីវិតគ្រួសារនិងខ្លួនរបស់យើងឡើយសូមប្រើប្រាស់ប្រាជ្ញាមកដោះស្រាយបំណុលនៃជីវិតរឿងដុំគ្រួសនិងខ្មៅកន្លងមកជាយូរណាស់មកហើយនៅក្នុងទីជនបទដ៏តូចមួយនៅប្រទេសអ៊ីតាលីមានតាចាស់ម្នាក់ជំពាក់បំណុលពីអ្នកចងការប្រាក់ម្នាក់ដើម្បីយកម្ករកស៊ីតែសំណាងអាក្រក់មុខរបររបស់គាត់មិនកាក់កបសោះត្រូវខាតប្រាក់អស់គាត់គ្មានលុយនឹងសងចងការប្រាក់នោះវិញទេគាត់មានកូនស្រីម្នាក់ដែលស្រស់ស្អាតធ្វើឲ្យអ្នកចងការប្រាក់នោះដែលជាមនុស្សចាស់មានរូបរាងអាក្រក់ហើយចិត្តអាក្រក់ទៀតមានគំនិតចង់យកកូនស្រីតាចាស់នោះមកធ្វើជាប្រពន្ធថ្ងៃទារប្រាក់អ្នកចងការប្រាក់នោះបាននិយាយថាបើកូនស្រីតាព្រមរៀបការជាមួយខ្ញុំលុបបំណុលចោលទាំងអស់តែបើមិនអញ្ចឹងទេតាចាស់ឯងនឹងត្រូវជាប់គុកជាមិនខានតាចាស់ឪពុកនិងកូនស្រីស្ទាក់ស្ទើរនឹងសំណុំពរនេះណាស់ឃើញដូចនោះអ្នកចងការប្រាក់ដ៏ឆ្លៀវវៃក៏និយាយទៅអ្នកទាំងពីរថាឥឡូវសម្រេចយ៉ាងនេះចុះខ្ញុំនឹងរើសយកដុំគ្រួសពីរគឺសមួយនិងខ្មៅមួយមកដាក់ក្នុងកាបូបហើយឲ្យកូនស្រីតាចាប់យកដុំគ្រួសមួយពីក្នុងកាបូបនេះបើនាងចាប់បានដុំគ្រួសពើសនោះមានន័យថានាងមិនបាច់រៀបការជាមួយខ្ញុំទេហើយបើបំណុលក៏ខ្ញុំលុបចោលទាំងអស់ដែរតែបើនាងចាប់បានដុំគ្រួសពើខ្មៅវិញនោះនាងត្រូវតែរៀបការជាមួយខ្ញុំហើយប្រាក់បំណុលក៏ត្រូវលុបចោលទាំងអស់ដូចគ្នានិយាយចប់អ្នកចងការប្រាក់ក៏រើសដុំគ្រួសពីរមកដាក់ក្នុងកាបូបរបស់គាត់តែភ្លាមនោះកូនស្រីតាចាស់បានឃើញអ្នកចងការប្រាក់នោះបានបន្លំរើសដុំគ្រួសសុទ្ធតែពណ៌ខ្មៅទាំងពីរដាក់ចូលក្នុងកាបូបយ៉ាងលឿនតើអ្នកនឹងធ្វើយ៉ាងណាបើសិនជាអ្នកជានារីម្នាក់នោះបើសិនជាអ្នកសម្រេចចិត្តអ្នកប្រហែលជាប្រាប់ឲ្យនាងត្រូវបដិសេធមិនរើសដុំគ្រួសនោះទេព្រោះនាងចាញ់ល្បិចអ្នកចងការប្រាក់នោះហើយនាងគួរតែលាតត្រដាងការពិតថាអ្នកចងការប្រាក់នោះប្រាល្បិចឬក៏មួយចង់ឲ្យនាងសម្រេចចិត្តជ្រើសរើសដុំគ្រួសមួយដើម្បីលុបបំណុលឪពុកហើយនាងរៀបការជាមួយនឹងអ្នកចងការប្រាក់នោះនៅទីបំផុតនាងសម្រេចចិត្តរើសយកដុំគ្រួសមួយដោយឥតលហែដោយឥតស្ទាក់ស្ទើរនាងបានលូកដៃរើសយកដុំគ្រួសមួយយ៉ាងលឿនហើយធ្វើជាជំពប់ជើងដួលធ្លាក់គ្រួសទៅដីបាត់ទៅដោយមិនដឹងមួយណាជាមួយណានោះទេព្រោះគ្រើបគ្រួសច្រើនពេកនាងក៏និយាយថាអូសុំទោសខ្ញុំធ្វើឲ្យគ្រើបគ្រួសនោះរុះជ្រុះទៅនឹងដីបាត់ហើយតែវាមិនអីទេយើងនឹងអាចកាត់សេចក្តីបានថាបើសិនជាគ្រួសនៅក្នុងកាបូបនោះវាសនោះមានន័យថាខ្ញុំបានបាត់
ដុំគ្រួពើខ្មៅទៅបាត់ហើយតែបើសិនជាដុំគ្រួនៅក្នុងកាបូបមានពើខ្មៅនោះមានន័យថាខ្ញុំចាប់បានគ្រួពើសហើយអ្នកចងកាប្រាក់ចាញ់ប្រាជ្ញានាងដោយមិនអាចប្រកែកបានក៏គោរពពាក្យសន្យាលុបចោលបំណុលនោះទៅគំនិតពិចារណាសូមចាំថាល្បិចមិនឈ្នះនឹងប្រាជ្ញាឡើយតែទោះជាយ៉ាងណាអ្នកត្រូវឲ្យប្រកាសថាអ្នកមានប្រាជ្ញាតទល់នឹងល្បិចអ្នកត្រូវជៀសភ្នែករវះដៃរវះជើងរវះគំនិតរវះចិត្តបើសិនជាអ្នកវឹកហាត់នោះវានឹងคล้ายទៅជាទម្លាប់ហើយទម្លាប់រហ័សរហួនទម្លាប់រហ័សរហួនធ្វើឲ្យអ្នកគិតបានលឿនល្បឿននៃគំនិតនឹងមានសន្ទុះគ្មាននរណាយកឈ្នះប្រាជ្ញារបស់អ្នកឡើយនៅក្នុងជីវិតប្រចាំថ្ងៃសូមប្រុងប្រយ័ត្នល្បិចកលរបស់មនុស្សជាពិសេសចូលប្រុងប្រយ័ត្នអ្នកដែលមានទ្រព្យសម្បត្តិខ្វះឧត្តមគតិព្រោះពួកនេះមានល្បិចក្រាស់ខ្មឹកពិបាកយល់ខ្លាំងណាស់តែទោះជាយ៉ាងណាក៏ដោយអ្នកត្រូវតែមានប្រាជ្ញាមុតស្រួចជាងពួកគេទើបអាចរំដោះខ្លួនចេញពីក្រញាំបិសាចតណ្ហានោះបានដោយសារតែកិលេសតណ្ហាធ្វើឲ្យមនុស្សខិលខូចពួកគេប្រឹងរកទ្រព្យដើម្បីបំពាន់តណ្ហានិងខំប្រើល្បិចដើម្បីបានទ្រព្យហើយប្រើទ្រព្យនិងល្បិចដើម្បីបំផ្លាញអនាគតអ្នកដទៃដើម្បីតែសេចក្តីសុខខ្លួនឯងមនុស្សប្រភេទនេះគេទទួលបានសេចក្តីសុខយ៉ាងទាន់ហន់បំផុតបាបកម្មនឹងជន់ឈ្លីគេនឹងអន្តរាយនៅថ្ងៃណាមួយហើយគេនឹងទទួលរងទុក្ខយ៉ាងទាន់ហន់សូមប្រយ័ត្នបំណុលដំបូងវាមានរូបរាងល្អវាមានរូបរាងជាសម្បុរនិងមានរូបរាងជាសប្បុរសតែយូរទៅវានឹងធ្វើឲ្យយើងវ័នករំកោះគ្មានអ្វីសោះត្រូវយកកិត្តិយសសេចក្តីថ្លៃថ្នូរឬជីវិតទៅលួសសូមយល់ថាដំបងបំណុលប្រៀបដូចទៀនយូរទៅវានឹងคล้ายទៅជាប្រធានហើយនឹងคล้ายទៅជាទាសករឬខ្ញុំកញ្ជះរបស់ម្ចាស់បំណុលអ្នកមានបំណុលដេកជាទុក្ខបុគ្គលដែលប្រាថ្នាភាពរីករាយក្នុងជីវិតត្រូវខំរកទ្រព្យដោះខ្លួនចេញពីបំណុលមិនមែនជារូបរាងជាលុយដែលយើងខ្ចីគេតែប៉ុណ្ណោះនោះទេវាមានរូបរាងជាការជំពាក់ហើយមនុស្សគ្រប់រូបសិតតែជំពាក់គ្រប់គ្នាសិតតែមានបំណុលនោះគឺបំណុលជីវិតអ្នកខ្លះអត់ជំពាក់លុយគេទេតែជំពាក់ការសន្យាសេចក្តីប្រាថ្នានិងមហិច្ឆតាតែត្រូវខិតខំរកគេរាល់ថ្ងៃមិនចេះគ្រប់សោះឧទាហរណ៍បើអ្នកមានសេចក្តីប្រាថ្នាចង់បានប្រាក់$1 លានមានន័យថាអ្នកមានបំណុល$1 លានហើយអ្នកកំពុងតែខ្លាយទៅជាកូនបំណុលនិងខ្ញុំក៏ចេះនៃទឹកប្រាក់$1 លាននោះហើយសូមប្រឹងរកទ្រព្យនិងប្រាក់មិនខុសអីទេតែសូមកុំស្រឡាញ់ប្រាក់រហូតដល់លះបង់ខ្លួនជីវិតគ្រួសារសុភមង្គលនិងកិត្តិយសដើម្បីប្រាក់ឲ្យសោះមនុស្សល្ងងសុខចិត្តធ្វើជាខ្ញុំកញ្ជះរបស់ប្រាក់មនុស្សឆ្លាតធ្វើជាចៅហ្វាយរបស់ប្រាក់សូមឲ្យតម្លៃប្រាក់ត្រឹមតែជាប្រាក់ទៅបានហើយកុំឲ្យតម្លៃវាលើសពីនេះអីសូមខិតខំកសាងសមត្ថភាពនិងមានប្រាជ្ញាក្នុងការរកប្រាក់មិនត្រូវធ្វើជាកូនបំណុលរបស់ប្រាក់ឡើយសូមកុំលះបង់តម្លៃខ្លួនដើម្បីប្រាក់ត្រូវប្រើប្រាជ្ញាជាមួយប្រាក់កុំលះបង់តម្លៃខ្លួនដើម្បីដោះបំណុលត្រូវប្រើប្រាជ្ញាដើម្បីលួសបំណុលមនុស្សល្ងងលះបង់ខ្លួនដើម្បីប្រាក់មនុស្សឆ្លាតប្រើប្រាស់ប្រាជ្ញាដើម្បីប្រាក់